សួស្តីអ្នកនរអស់គ្នាឥឡូវថ្ងៃនេះខ្ញុំរឿងឆ្លៀតដៃតនេបន្តិចការពិតខ្ញុំជាពាក់លោកគ្រូអ្នកគ្រូកាលនៅកែវតែខ្ញុំបង្ហាញនៅក្នុងហើយដល់ឥឡូវខ្ញុំធ្វើជា clip video ផ្សាយជូនតែម្ដងតាក់តងនឹងរបៀប download កម្មវិធី Telegram និងតឡើងនៅលើ computer ឥឡូវខ្ញុំសូម remove Telegram ខ្ញុំចោលសិនណាបាទខ្ញុំ remove ហើយខ្ញុំតឡើងឡើងវិញខ្ញុំបានឡូតឡើងវិញឲ្យមើលបាទជាដំបូងយើងត្រូវដឹងកម្មវិធីសម្រាប់បើកអ៊ីនធឺណិតសិនអញ្ចឹងកម្មវិធីបើកសម្រាប់បើកអ៊ីនធឺណិតយើងមាន Google Chrome នេះក៏បាន Internet Explorer នេះក៏បាន Mozilla Firefox Aropen ដៃឆេះក្រហមហមនឹងក៏បានឬក៏យើងប្រើ Google Chrome នេះក៏បានឥឡូវខ្ញុំប្រើ Google Chrome បាទអញ្ចឹងប្រឡោះខាងលើគេបំផុតណាមិនមែនប្រឡោះក្រោមនេះប្រឡោះខាងលើនេះគឺសម្រាប់វាយអាស័យដ្ឋាន website របស់ក្រុមហ៊ុន Telegram បាទខ្ញុំបង្ហាញ website ជូនបាទនេះគឺ website របស់ក្រុមហ៊ុន Telegram គឺយើងវាយអញ្ចឹងមកមើលទៅគឺ https://telegram.org ណាវាយ website នេះចូលមកហើយចុច enter ឥឡូវខ្ញុំវាយចូលគឺ https://telegram.org នេះយើងវាយហើយ enter មកវាបាន login ចូលក្រុមហ៊ុន Telegram បន្ទាប់មកកន្លែងរូប3នេះគឺនេះសម្រាប់ Telegram ប្រើជាមួយទូរស័ព្ទដៃពពុះ Android មាន Samsung Huawei Oppoអានេះប្រើសម្រាប់ពពុះ iPhone និង iPad នេះប្រើសម្រាប់ Windows Mobile ចំណែកខាងក្រោមពីរនេះគឺប្រើសម្រាប់ Computer ប៉ុន្តែ Computer យើងភាគច្រើនគឺប្រើ Windows អញ្ចឹងយើងយកមួយនេះរូបមួយនេះអាធំនេះខ្ញុំយក format ណាចុចរូបអាធំនេះចុចលើរូបនឹងក៏បានចុចលើនេះក៏បានបាទតោះមកវា link ឲ្យយើងទៅ download អញ្ចឹងយើងអស់មកយើងឃើញពាក្យ get Telegram for Windowsបាទយើងចុច get telegram for window នឹងមកបាទអញ្ចឹងយើងចាប់ប្រាប់ download អូខេវាចាប់ប្រាប់ download ហើយនេះបាទឥឡូវខ្ញុំអាចបិទបានគឺខ្ញុំឲ្យយើងទៅរកទីតាំងដែលយើងបានរក្សាទុក file download សោះដើមហ្នឹងអញ្ចឹងខ្ញុំបានរក្សាទុកនៅលើ desktop បាទនេះគឺ t setup ចុច 1.8 ចុច 12 និង version latest សម្រាប់ថ្ងៃហ្នឹងបាទនេះគឺសោះដើមអញ្ចឹងនៅពេលយើងទៅឡើងយើងចុចមៅខាងឆ្វេងពីរដងលើសោះដើមហ្នឹងមកចុច OK ចុច Next បាទចុច Yes Next Install Next ទៀតមកបាទនេះចាប់តម្លើងប្រើតម្លើងរួចហើយបាទ Finish អញ្ចឹងនៅពេលដែលតម្លើងរួច File មាន2 File មួយនេះគឺដាក់ថា Telegram File នេះគេដាក់ T Setup អញ
អញ្ចឹងកាអានេះគឺជាហ្វាល់ដើមអញ្ចឹងបើយើងចង់ទៅឡើងម៉ាស៊ីនផ្សេងទៀតយើង copy អាហ្វាល់មួយនឹងយកទៅទៅឡើងទៅកុំ copy នេះអានេះគឺជាហ្វាល់ដែលយើងបានទៅឡើងរួចអញ្ចឹងយើងបើកអាហ្វាល់ដែលយើងបានទៅឡើងរួចហ្នឹងដើម្បី register លេខទូរស័ព្ទចុះឈ្មោះបាទបើកមកវាជាអញ្ចឹងយើងចុច start message ចេញមកតបមកទីតាំងរបស់យើង location យើង Cambodia លេខកូដគឺ855ឡើយនេះយើងវាយលេខទូរស័ព្ទឥឡូវយើងវាយលេខទូរស័ព្ទខ្ញុំ010 291 999តបវាយបានហើយយើងចុចណិចបន្ទាប់មកក្រុមហ៊ុននឹងផ្ញើលេខកូដទៅបើសម្រាប់អ្នក register ថ្មីគឺវាផ្ញើទៅលេខទូរស័ព្ទដែលយើងបានដាក់សម្រាប់អ្នកដែលធ្លាប់ប្រើជាមួយទូរស័ព្ទហើយវាផ្ញើទៅលេខកូដទៅក្នុង Telegram នៃទូរស័ព្ទដែលបានប្រើប្រាស់នោះអញ្ចឹងយើងមើលលេខកូដវាយបញ្ចូលមកលេខកូដ5ខ្ទង់នោះឥឡូវលេខកូដរបស់ខ្ញុំគឺក្រុមហ៊ុនបានផ្ញើមកឲ្យហើយគឺ90351បាទយើងវាយលេខកូដមកគឺបានហើយណាអញ្ចឹងនេះគឺជាវិធីតម្លើងវិធី download ហើយនិងវិធីតម្លើងខ្ញុំមើលរសៀងខ្ញុំធ្វើវិធីកាត់ sticker ថែមជូនមួយទៀតបាទអរគុណ